ជួបជាមួយលោកគ្រូទៀតហើយនៅការអានអត្ថបទខ្លីក្នុងមេរៀនស្រៈអ៊ូមុននឹងចូលមេរៀនថ្មីរបស់យើងកូនដែលពុំទាន់ចុច Subscribe កូនចុច Subscribe រួចហើយកូនចុចសញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីថ្មីពីលោកគ្រូចឹងដើម្បីកុំឲ្យខាតពេលយូរកូនទាំងអស់គ្នាពិនិត្យមើលរូបភាពតើកូនឃើញអ្វីខ្លះនៅក្នុងរូបភាពនេះតោះឥឡូវកូនពិនិត្យមើលជាមួយលោកគ្រូទាំងអស់គ្នាបាទនេះគឺជាតុនេះគឺជាកៅអីនេះគឺជាចានសំឡនេះគឺជាស្លាបព្រាឯនេះវិញគឺជាកៅតើរឿងនេះគេចង់និយាយអំពីអ្វីដែរទេកូនបាទល្អណាស់រឿងនេះគេចង់និយាយអំពីកៅឆីកកោបាទល្អណាស់បន្ទាប់ពីកូនបានពិនិត្យរូបភាពរួចមកហើយឥឡូវកូនស្ដាប់លោកគ្រូលោកគ្រូនឹងអានអត្ថបទខ្លីឲ្យកូនស្ដាប់ជាមុនសិនតោះកៅឆីកកោកៅឆាក្តាមកៅឆីខួក្តាមកៅឆីកកោបាទបន្ទាប់ពីកូនបានស្ដាប់លោកគ្រូមកឥឡូវកូនអានជាមួយលោកគ្រូទាំងអស់គ្នាតោះកៅឆីកកោកៅឆាក្តាមកៅឆីខួក្តាមកៅឆីកកោបន្ទាប់ពីកូនអានជាមួយលោកគ្រូមកឥឡូវកូនអានដោយខ្លួនឯងវិញម្ដងអានឲ្យបានច្រើនដងច្រើនសារច្រើនគ្រាទៅដើម្បីឲ្យឆាប់ចេះឆាប់ចាំកូនណា